ទីក្រុងឌូបៃជួបគ្រោះទឹកជំនន់យ៉ាងកម្រក្រោយជួបផ្ជុះភ្លៀងកំណាច់បំផុតក្នុងរយៈពេលជាង7ទសវត្សរ៍មកនេះអេមរ៉ាតអារ៉ាប់រួមដែលធ្លាប់តែជាប្រទេសវាខ្សាច់ក្តៅហួតហែងបានជួបបាតុភូតផ្ជុះភ្លៀងដ៏កំណាច់បំផុតមិនធ្លាប់មាននៅក្នុងរយៈពេលជាង7ទសវត្សរ៍មកនេះដែលបង្កជាគ្រោះទឹកជំនន់ជន់លិចភ្លាមៗមួយរំពេចយ៉ាងគ្រោះថ្នាក់និងធ្វើឲ្យអាកាសយានអន្តរជាតិទីក្រុងឌូបៃដែលជាអាកាសយានដ្ឋានមមាញឹកបំផុតទី2របស់ពិភពលោកបន្ទាប់ពីសហរដ្ឋអាមេរិកជួបភាពចលាចលដោយជើងហោះហើរយ៉ាងច្រើនត្រូវបានលុបចោលនេះបញ្ជាក់តាមការចុះផ្សាយដោយសារព័ត៌មានអន្តរជាតិធំៗជាច្រើនអាកាសយានដ្ឋានអន្តរជាតិឌូបៃពេលនេះកំពុងជួបភាពវឹកវរយ៉ាងខ្លាំងដោយជើងហោះហើររាប់រយត្រូវបានលុបចោលហើយបានប្រកាសអាសន្នកុំឲ្យអ្នកដំណើរទៅកាន់ទីនោះដោយសារកំពុងមានទឹកជំនន់កាលពីថ្ងៃពុធទី17ខែមេសាជើងហោះហើររហូតដល់ទៅប្រមាណ300ជើងនៅអាកាសយានដ្ឋានអន្តរជាតិក្រុងឌូបៃដែលជាមជ្ឈមណ្ឌលដ៏សំខាន់មួយសម្រាប់ភ្ជាប់ជើងហោះហើរទៅកាន់គ្រប់ទ្វីបទាំងអស់ត្រូវបានលុបចោលហើយជើងហោះហើររាប់រយផ្សេងទៀតត្រូវបានពន្យាពេលបន្តពីជួបផ្ជុះភ្លៀងដ៏កំណាច់មិនធ្លាប់មានក្នុងរយៈពេល75ឆ្នាំកន្លងមកនេះកាលពីថ្ងៃទី16ខែមេសានេះបញ្ជាក់តាមទិន្នន័យរបស់គេហទំព័រតាមដានជើងហោះហើរ FlyAware អាកាសយានអន្តរជាតិក្រុងឌូបៃដែលកាលពីឆ្នាំមុនទទួលបានអ្នកដំណើររហូតដល់ទៅជាង80លាននាក់បានប្រមាណថាខ្លួនអាចត្រូវការពេលវេលារៀងយូរបន្តិចទម្រាំស្ដារស្ថានភាពមកប្រក្រតីឡើងវិញទន្ទឹមនឹងនេះអាកាសយានអន្តរជាតិក្រុងឌូបៃបាននិយាយថាខ្លួនបានជួបការលំបាកក្នុងការបញ្ជូនចំណីអាហារទៅឲ្យអ្នកដំណើរជាប់នៅលើផ្លូវក្បែរៗនោះដែលត្រូវបានកាត់ផ្ដាច់ដោយទឹកជំនន់សូមបញ្ជាក់ទូជនផងដែរថាអាញាធរបានព្រមានថាយោងតាមការព្យាករណ៍អូតូនីយមបង្ហាញថាអាចនឹងមានផ្ជុះភ្លៀងដ៏កំណាច់បន្ថែមទៀតខណៈដែលតំបន់វាលទំនាបជាច្រើនត្រូវបានជន់លិចនៅឡើយ។